លំអនកាយគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីភញាក់ផ្អើលកញ្ញាវណ្ណនីឡាបង្ហោះរូបភាពប៉ុន្មានសន្លឹងធ្វើឲ្យអ្នកគ្រប់គ្រងចូលខមមិនសួរគ្រប់គ្នាតារាកំ្លែងវ័យក្មេងកញ្ញាវណ្ណនីឡាជាតារាស្រីដែលមានទេពកោសលផ្នែកលេងកំ្លែងអាចធ្វើឲ្យទស្សនិកជនជាច្រើនមានភាពសប្បាយរីករាយជាមួយកាយវិការនិងពាក្យសម្ដីរបស់នាងជានិច្ច យ៉ាងណាមិញបច្ចុប្បន្ននេះតារាកំ្លែងស្រីរូបនេះក៏មានម្ចាស់ចិនរួចទៅហើយដែរដោយនាងមានគូដណ្ដឹងដែលក្រងនិងចូលរោងការក្នុងពេលឆាប់ៗខាងមុខនេះផងដែរអ្វីដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនោះកាលពីពេលថ្មីៗយោងតាមគណនី ដែលនៅក្នុងនោះគេសួរថាពស់ធំមែនអ្នកខ្លះក៏ថាយកអីញាន់ប្រាំងគេមែនហើយអ្នកខ្លះទៀតក៏ថាល្បីពេញញូទៀតហើយចាំមើលទៅទន្ទឹមនឹងនេះដែរនីឡាមិនបាននិយាយអ្វីនោះទេដោយគ្រាន់តែបានបញ្ជាក់ខេបសិននៅលើរូបភាពថាកុំមន់ប៉ុន្តែបើតាមការសន្និដ្ឋានរបស់ខ្ញុំគឺជាការ រៀបចំខ្លួនឲ្យពស់ធំបែបនេះសម្រាប់សម្ដែងរឿងឬក៏រឿងកំ្លែងប៉ុណ្ណោះដោយសារតែនីឡាគឺជាតារាដូច្នេះហើយការតុបតែងខ្លួនទៅជាស្ត្រីពស់ធំស្ត្រីមេម៉ាយឬក៏យាយចាស់គឺតម្រូវឲ្យតែងទៅតាមសាច់រឿងដូច្នេះហើយប្រហែលជាថតរឿងមែនហើយចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ ចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា